អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីនៅក្មេងទេតែពេលល្អហួសក្រុងឈុតអប្សរាបែបនេះពិតជាស្អាតដូចគំនូរជាការពិតណាស់សម្រាប់អ្នកដែលនិយមលេងបណ្ដាញសង្គមប្រកាសជាស្គាល់ក្មេងស្រីមានឈ្មោះល្អហួសដែលត្រូវជាក្មួយស្រីបង្កើតរបស់អតីតតារាសម្ដែងស្រីដេនីខ្វាន់ដែលកន្លងមកនាងតូចអាញ់ ឆាបឆក់ចំណាប់អារម្មណ៍របស់មនុស្សគ្រប់គ្នាឲ្យមានការពេញចិត្តជាមួយនឹងទម្រង់មុខដ៏ស្រស់ស្អាតរបស់នាងជាច្រើនផងដែរជាមួយគ្នានេះដែរមកទល់នឹងពេលបច្ចុប្បន្នក្មេងស្រីរូបនេះកាន់តែមានវ័យធំជិត ពិសេសនៅពេលដែលនាងតូចបង្ហាញខ្លួនតាមបណ្ដាញសង្គមម្ដងម្ដងនាងត្រូវបានមហាជនលន់មាត់សរសើរអំពីទេពកោសលសិល្បៈរបស់នាងក៏ដូចជាលេងខ្លួនប្លែកៗស្អាតលេចធ្លោជាញឹកញាប់ជាក់ស្ដែងថ្មីៗនេះល្អហួសក៏ទៅតែបង្អួតសម្រស់របស់ខ្លួនសារជាថ្មីជាមួយនឹងរូបភាពជាច្រើនសន្លឹកដោយលើកនេះនាងតូចបានបង្ហាញអំពីការតុបតែងខ្លួនជាមួយនឹងការក្រងនៅសម្លៀកបំពាក់បែបបុរាណ តុបតែងជានាងអប្សរាសម្ដែងកាយវិការទន់ល្វត់ល្វន់រស់រវើងបូករួមនឹងការរៀបចំគ្រឿងប្រដាប់នានាយ៉ាងល្អប្រណិនថែមទៀតនោះមើលទៅល្អហួសពិតជាល្អស័ក្តិសមស្រស់ស្អាតប្រៀបប្រដូចទៅនឹងគំនូរយ៉ាងដូច្នោះខណៈពេលនេះនាងតូចរូបនេះទើបតែមានវ័យនៅក្មេងនៅឡើយក៏ពិតមែន ប៉ុន្តែសម្រាប់រូបភាពដ៏ទាក់ទាញអស់ទាំងនោះក្មេងស្រីរូបនេះត្រូវបានអ្នកគ្រប់គ្រងមានការពេញចិត្តនិងពលពាក្យសរសើរជាហូហែផងដែរចាប្អូនស្រីល្អហួសដែលជាកូនស្រីបង្កើតរបស់អ្នកនាងចោមច័ន្ទហើយក៏ជាក្មួយស្រីរបស់ដេនីខ្វាន់ពេលដែលគាត់ក្រងឈុតសម្លៀកបំពាក់អប្សរាបែបនេះគឺពិតជាស្រស់ស្អាតមែនទែនស័ក្តិសមតែម្ដងហាក់បីដូចជាផ្ទាំងគំនូរអញ្ចឹង ចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា